ចំណុចនេះបានសិក្សាតែចំណុចនេះបាទឥឡូវយើងមើលកម្រូឡានព្រោះបែកកញ្ចក់ហើយយើងមកចាហាហាមបាទឥឡូវយើងធ្វើការបត់ប៉ះកញ្ចក់ប្រេះស្រាំហើយដើម្បីឲ្យវារៀលទៅមុខទៀតព្រោះដំបូងវាបែកមិនតិចវាជួយដល់មកវារៀលហើយបងឥឡូវយើងចាប់ដើមចាប់ប៉ុណ្ណឹងយើងមកមើលខាងក្នុងគេស្វានកន្លែងណាដើម្បីបងប្អូនងាយស្រួលក្នុងការធ្វើខ្លួនឯងគេស្វានទុកបានទុកពីកន្លែងព្រោះកន្លែងមួយទៀតវាអាចធ្វើឲ្យមានការរៀលទៅមុខដែរI'm going to go to the next one.
ដាក់ឲ្យចំមកចំណុចដែលយើងស្មានហ្នឹងឲ្យចំជាមួយមុខហ្នឹងដើម្បីឲ្យកាយជ្រាបចូលហ្នឹងបន្ទាប់ពីដាក់យូវីបើយូវីអស់រយៈពេល5ទីហើយយើងតាន់មកហើយចុចរង់